ហើយអត់មានគិតយ៉ាងម៉េចទៀតដូចអង់គ្លេសគេថាអីjust let it be អឺមកុំព្រួយតែពេលចិត្តស្លាប់នឹងពេកព្រោះយើងគិតនឹងយើងជាគិតថាយើងបានត្រៀមសម្រាប់ស្លាប់ប៉ុន្តែស្លាប់មែនទេយើងអត់ត្រៀមទេជាងកាលដេកដេកគាំងបេះដូងទៅបដោយអត់បានដឹងអលីងតាមផ្លូវឡានបុកផាំងទៅបដោយអត់បានត្រៀមអីទេចឹងបានណាអឺដែលធ្វើកុំអោយភ័យហ្នឹងវាអត់មានមួយផ្លេតសម្រាប់ពេលហ្នឹងឯណាកុំគិតហ្នឹងឥឡូវចិត្តស្លាប់ត្រូវគិតម៉េចអត់ទេអត់មានវិធីទៅធ្វើអញ្ចឹងទេតែរឿងដែលត្រូវពិចារណារឿយៗតាំងពីឥឡូវទៅចារណាទៅសេចក្តីស្លាប់ហ្នឹងវាជារឿងធម្មតាឲ្យវារត់របត់នៅក្នុងចិត្តរបស់យើងថាស្លាប់ជារឿងធម្មតាឲ្យវាទៅជាធម្មតាធម្មតាធម្មតាដែលទៅជាប្រកម្មដ្ឋាននៃព្រះអង្គនៅមរណៈធម្មោមហិមរណងអន្តតិតោហ្នឹងអឺជីវិតឯងគង់តែស្លាប់ជាធម្មតាឲ្យគិតថាធម្មតាធម្មតាទេរឿងអីតែវាទៅជាធម្មតាវាលែងមិនធម្មតាធម្មតាធម្មតាបាច់ប្រឹងពេកគ្រាន់គិតរឿយរឿយចុះបើស្លាប់បានអីបានអីមកព្យាយាមអាត្មានឹកឃើញការនៅមួយញោមប្រុសញោមប្រុសគាត់ស្ដាប់យល់ទៅទៅបនគេតែទៅតាមផ្លូវឃើញគេស្លាប់ទៅក៏ចេះគិតថាវាមិនមែនតែគេទេថ្ងៃក្រោយយើងគង់តែមានថ្ងៃយើងអាហ្នឹងវាជារឿងគិតល្អមួយដល់ពេលគាត់ឈឺធ្ងន់ដឹងថាអត់ជាញោមប្រុសអត់ស្លុតទេក៏អត់ស្លុតទេធម្មតាគណៈបើគាត់ឈឺខ្លាំងគាត់ចង់បានថ្នាំបំបត្តិឈឺអីប៉ុណ្ណាបើថាឲ្យគាត់ភ័យឲ្យគាត់អីដូចអត់ទេធម្មតាគាត់ជាគិតថាគាត់ហ្មងស្លាប់ច្រើនដងហើយតាំងពីគាត់ទៅទាហានតាំងពីគាត់រត់លូនទៅតាំងពីសម័យលន់នល់ហ្នឹងរឿងដែលត្រូវស្លាប់ហ្នឹងគាត់ថាមិនដឹងត្រូវស្លាប់ប៉ុន្មានដងអីទេហើយដូចពេលគាត់ពេលដែលសន្លប់ពេលគេពិនិត្យពេលអីគេចាក់ថ្នាំសន្លប់អីហ្នឹងគាត់ថាគាត់ឃើញគាត់ខ្លួនគាត់នឹងជិះគ្រែហោះទៅឯណាសបាយអីចឹងគាត់ថាទេបើទៅរហូតទៅស្រួលហីមកវិញឈឺទៀតឯងគាត់និយាយរួមទៅពេលដែលយើងខ្លាចស្លាប់ហ្នឹងញាតិញោមភាកច្រើនតែពេលយើងមានសុខភាពល្អឯងយើងចេះតែគិតអូខ្លាចចេះខ្លាចចុះម៉ែធ្លាប់ឈឺខ្លាំងមែនទេម៉ែអត់ខ្លាចស្លាប់ទេដល់ពេលឈឺខ្លាំងមែនទេណាថ្មចង់តែសុំឲ្យពេទ្យដាក់ស្អីឲ្យវាស្ងៀមទៅបណ្ដោយរឿងខ្លាចស្លាប់ហ្នឹងខ្លាចតែពេលយើងនៅចង់សប្បាយយើងនៅចង់ធ្វើនេះយើងនៅចង់ឃើញនេះឃើញនោះអាហ្នឹងយើងជា feeling មួយថាចង់ស្លាប់ឯងប៉ុន្តែដល់ឈឺមែនទែនដល់អាវះអីចឹងយើងនៅជាយើងគិតទៅវះដូចពិបាកណាពេលដែលអាត្មាឈឺមែនទែនអាត្មាចង់ដើរឡើងលើគ្រែឲ្យពេទ្យវះមុនពេលកំណត់ចឹងឈឺខ្លាំងឈឺខ្លាំងទៅហើយអាខ្មាស់គេឧទាហរណ៍ថាជាធម្មតានៅមានសុខភាពល្អយើងរបូតអីបន្តិចយើងខ្មាស់គេណាពេលដែលអាត្មាចុកមែនទែនអាត្មាអត់ចង់ស្លៀកអីចង់ដើរប៉ុន្តែវាមិនរួចផងប៉ុន្តែណាមើលអីមើលទៅគ្មានចឹងអារម្មណ៍ feeling របស់យើងឬក៏ចិត្តពេលយើងពេលនៅឈឺពេលជាខុសគ្នាពេលយើងជាយើងសប្បាយយើងជាប់ជាពាក់ច្រើនណាដល់ជាប់ជាពាក់ច្រើនហ្នឹងដែលធ្វើឲ្យយើងភ័យឲ្យយើងខ្លាចចឹងណាប៉ុន្តែដល់អាហ្នឹងមកដល់កាលមើលអាត្មាទៅពីកំពង់ធំទៅដល់កំពង់ឆ្នាំងហ្នឹងទៅរមញេថតធនហើយទឹកលូវាចេញមកវាសយយូរទៅចុកពោះចុករហូតល្ងាចហ្នឹងដបងគេនៅច្បាច់អីស្រួលគេច្បាច់គេកាយអីស្រួលប៉ុន្តែដល់វាចុកខ្លាំងមែនទែនវារៀលពេញមកខ្លួនហ្នឹងប៉ះតាណាក៏ឈឺដែរឈឺហើយដបងញាតិញោមមកសួរដូចគុណមិនហើយអីមិនហើយដបងឃើញគេមកសួរយើងដូចរៀងកក់ក្ដៅចិត្តដល់តាឈឺខ្លាំងមែនទែនអត់ចង់ជួបមនុស្សទេ ណាហ្នឹងអាមកសួរនោះខ្ជិលឆ្លើយទៀតណាកុំអញ្ចឹងបានថាអាលៀបសការៈអាមនុស្សរាប់អានស្អីស្អីហ្នឹងវាជាចំណៃនៅពេលដែលលោភៈត្រូវការយើងអយើងចូលឃើញមនុស្សរាប់អានយើងឃើញមនុស្សសរសើរយើងអាហ្នឹងនៅពេលលោភៈហ្នឹងវាមានកម្លាំងអញ្ចឹងត្រូវការនៅពេលដែលអាក្នុងចិត្តយើងនឹងវាតោមនោះខ្លាំងជិះបដិខៈជាមួយឈឺអញ្ចឹងអាលោភៈហ្នឹងវាទៅបាត់ដែរមកវិញតែទុក្ខវេទនានេះដល់ទុក្ខវេទនាខ្លាំងអាលោភៈហ្នឹងអត់មកចិត្តទេដល់លោភៈអត់មកចិត្តមនុស្សមកសួរធុញមកធុញតិចថាឃើញគេមកសួរអីសប្បាយចិត្តអត់ទេចង់ទៅនៅស្ងាត់តែឯងទៅប៉ះតាណាក៏លែងស្រួលដំបងគេច្បាច់ស្រួលដល់ច្បាច់លែងស្រួលឈប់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 ចឹងមិនថាអាស្អីទាំងអស់ដែលជាទីត្រូវការនឹងលោភៈទេនៅពេលដែលស្រកលោភៈវាលែងសំខាន់អីទាំងអស់លែងទាំងអស់ហើយនៅអញ្ចឹងបានមនុស្សយើងឈឺឲ្យញឹកបន្តិចល្អដែរណាណាជាពេកប្រមាទច្រើនវាទៅជាអារោគមតោណាណាសវឹងនឹងការអត់រោគអវយមតោសវឹងនឹងវ័យដល់ពេលឈឺថ្មឈឺពេលឈឺហ្នឹងគឺអត់សូវប្រមាទទេព្រោះដឹងថាស្លាប់ចិត្តមកដល់ស្លាប់ចិត្តមកដល់ហើយអាចុកលើកហ្នឹងចុកខ្លាំងមែនតើហ្នឹងគឺយកមិនងាយទៅដល់ពេទ្យនោះវាចុកឡើងឡើងទន់ខ្លួនហើយទៅដល់ហ្នឹងមិនចង់ឲ្យពេទ្យពិនិត្យអីច្រើនទេធ្វើម៉េចឲ្យបានវះយកចេញទៅអញ្ចឹងពាក្យថាវះនៅពេលដែលយើងជាយើងខ្លាចតែពេលឈឺឡើងខ្លាចហ្នឹងនឹងបន់ឲ្យតែគេវះគេមិនងាយវះហ្នឹងមិនសប្បាយចិត្តទៀតហើយដល់កន្លែងអាប៉ង់ឌីស៊ីតនេះវាចុកខ្លាំងអាលើកក្រោយទៀតនេះពេទ្យគេមកពិនិត្យដឹងប្រមាណគ្នានេះមកដល់គេយកដៃគេគោះមួយគោះមួយយើងចុកម្ដងឈឺម្ដងគោះទៀតថាមិនក៏មិនងាយវះនៅគោះចុះគោះឡើងប្រហែលអ្នកទៀតចឹងបាននៅពេលដែលយើងនៅជាយើងគិតដល់ពេលស្លាប់យើងរៀងភ័យប៉ុន្តែចិត្តស្លាប់មែនទេអត់ភ័យទេភាគច្រើនអត់ភ័យទេប៉ុន្តែខ្លះក៏ភ័យដែរវាមានតិចតិចដែលថាដល់ស្លាប់វាភ័យដោយសារឃើញនិមិត្តអត់ល្អឬក៏វានៅជាប់អីខ្លាំងជាប់ជាពាក់រឿងអីខ្លាំងប៉ុន្តែបើមនុស្សមានប្រកដីធ្វើស្ដីល្អច្រើនអីច្រើនមិនសូវសន្សំអាចិត្តជាប់ជំពាក់ដល់ពេលស្លាប់ហ្នឹងវានៅទៀមទាទេទៀមទាតែធ្វើម៉េចស្លាប់ស្រួលបន្តិចវាលែងត្រូវធ្វើចិត្តមិនចិត្តមិនគ្រាន់តែមិនចង់ឈឺយូរអីប៉ុណ្្នឹងឯងញាតិញោមចិត្តស្លាប់ទៅដឹងហើយចាំមើលមើលណែអើ មានវិស័យថាភ្លើងឆេះផ្ទះទេពួកខ្ញុំណាគាត់ដាក់ចាំបានចុះដល់ទៅជួយទេជួយមកទៅផ្ទះចិត្តជំនឿថាភ្លើងអស់ហើយគាត់ឡើងលើត្បូងទៅអាកូនភ្លើងថាមកជួបបានក៏បាទ ហ្នឹងអញ្ចឹងដូចបានអាត្មាថាអញ្ចឹងសេចក្តីស្លាប់ព្រះអង្គថាអនិមិត្តៈមានន័យថាវាមិនឲ្យតម្រុយមុនទេយើងនៅមានសុខភាពល្អអាត្មាម្ដងទៀតថាយើងនៅមានសុខភាពល្អទេដែលយើងចេះព្រួយថាចិត្តស្លាប់ទៅវាពិបាកមិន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 ណាដល់ពេលហ្នឹងវាអត់អីទេឥឡូវអាត្មាលើកមនុស្សពីរនាក់ស្រឡាញ់គ្នាស្រឡាញ់គ្នាខ្លាំងចេះព្រួយខ្លាចបែកគ្នាប៉ុន្តែដល់ឆ្អែតឆ្អន់មួយគ្នាទៅបានដឹងអារម្មណ៍ពីរអ្នកហ្នឹងក៏អត់ខ្លាចអារឿងបែកគ្នាទេក៏ធុញអារឿងនៅមួយគ្នាវិញមែនអត់យល់ទេប៉ុន្តែពេលដែលត្រូវការគ្នាខ្លាំងណាដំបូងបាត់មុខគ្នាមិនបានទេហើយខ្លាចណាមកបំបែកអីវ៉ាន់នោះមិនបានទេហើយភ័យប៉ុន្តែដល់ពេលគាត់មានអារម្មណ៍ធុញគ្នាបែរមើលទៅក្រោយវិញខុសគ្នាដាច់ហ្មងយល់ទេដូចគ្នាចឹងជីវិតនេះវាសំខាន់សម្រាប់យើងនៅពេលដែលយើងស្រឡាញ់វាខ្លាំង នៅពេលដែលវាឈឺវារ៉ាំរ៉ៃច្រើនមែនទែននឹងអាទុកលំបាកហ្នឹងវាទៅលុបអាសេចក្តីស្រឡាញ់ហ្នឹងហើយអាស្រឡាញ់ជីវិតតែចង់រួនលែងចង់ហើយយល់ទេណាកុំភ័យពេកនៅពេលហ្នឹងញាតិញោមមានតែចង់ស្លាប់ទៀតណាណាណាអាហ្នឹងទោះបីយើងមិនរៀនក៏វាកើតតែធម្មតារបស់វាអញ្ចឹងហើយមេរៀនដែលស្រួលបំផុតហ្នឹងគឺចាត់ទុករឿងទាំងឡាយជារឿងធម្មតាស្រួលមេរៀនហ្នឹងខ្លីអត់ទេដូចថ្មិញថ្គៀមថ្មិញយើងអញ្ចឹងយើងស្រឡាញ់យើងថែយើងអីប៉ុន្តែពេលវាឈឺខ្លាំងណាទៅវល់ពេទ្យឲ្យដកចោលមែនអត់ណាគេយូរខឹងណាប៉ុន្តែបើវាអត់ឈឺស្រាប់ពីណាមកដាល់បាក់អូប្តឹងហើយណានៃឥឡូវវាអីដល់តែវាឈឺបាក់ខ្លួនឯងបាក់ដូចគ្នាឬក៏ឲ្យគេដកចេញក៏វាបាត់ដូចគ្នាអាគេដាល់មួយដៃបាក់ក៏វាបាត់ដូចគ្នាប៉ុន្តែវិធីសាស្ត្រដែលយើងគិតនឹងវាខុសគ្នាមិនបានគេដាក់មួយដៃផាំងមកយើងទៅប្តឹងថាមករឿងឈឺក៏វាឈឺហើយអាគេដកក៏ឈឺដែរឈឺដូចគ្នាតាអាគេដាក់មួយដៃហើយនឹងគេដកចេញនឹងឈឺដូចគ្នាប៉ុន្តែវាមកពីលោភៈនៅជាប់ជាពាក់មួយវានឹងបានវាកើតបដិខៈទៅប្តឹងអ្នកវ័យមួយដៃនោះប៉ុន្តែដល់ពេលនេះអាវាឈឺខ្លួនឯងយើងទ្រាំអត់បានអាលោភៈនឹងវាបាត់អាលោភៈនឹងស្រឡាញ់ថ្មិញហ្នឹងណាវាបាត់អញ្ចឹងពេលហ្នឹងដកចោលឲ្យលុយពេលទៀតតែបើវាអត់ឈឺស្រាប់គេមកចាប់ដកតាមពិតថ្មិញហ្នឹងបាត់ដូចគ្នាប៉ុន្តែក្នុងវិធីបាត់វាខុសគ្នាបន្តិចនេះគ្រាន់តែឧទាហរណ៍តិចទៅវិញឲ្យណាមកដាល់ក៏ដាល់ទៅមិនមែនទេណាគ្រាន់ឧទាហរណ៍ឲ្យយល់ថាវានៅលើយើងគិតទេហ្នឹងហើយពេលខ្លះបានពិចារណាឡូវជាបទពិសោធន៍របស់ញោមកាលឡានបុកមកមានបានពិចារណាស្អីភីងទៅពីមុនមិញហ្នឹងខ្ញុំក៏ធ្វើបន់ទៀនខ្លះៗចឹងទៅហើយដល់ពេលឥឡូវហ្នឹងអត់មានដូចថាអត់មានលុយកាក់អីធ្វើឲ្យបានដូចពីមុននេះប៉ុន្តែនឹកឃើញហ្នឹងសប្បាយចិត្តទៀតនឹកឃើញហ្នឹងចេះថាបន់កុសលដែលខ្ញុំកណាបានធ្វើហើយដល់ចឹងទៅក៏ដឹងខ្លួនថានេះគឺជាមិនបាក់ស្រុតទេប្រហែលប៉ុន្តែតែតាមពិតខ្ញុំកណាទូលសួរព្រះអង្គហ្នឹងគេលោកមានបងប្អូនខ្លះដឹងដឹងអញ្ចឹងខ្លួនឯងដឹងហើយបាទមិនបាច់ឆ្ងល់ទេអាត្មាក៏មិនដឹងដែរអាត្មាក៏មិនដឹងដែរ No one know ណែប៉ុន្តែវាស្អីស្អីទៅទោះបីវាកើតជាស្អីស្អីទៅកុំខ្វល់ថាខ្លួនអញកើតជាអីទៀតអាខ្វល់ខ្លួនអញកើតជាអីទៀតហ្នឹងអានឹងទិដ្ឋិហៅថាសាសតទិដ្ឋិយល់ទេអានឹងខ្វល់រឿងខ្លួនអញកើតជាអីហ្នឹងណាហ្នឹងមិនមែនរឿងល្អទេកើតជាអីជានឹងសិនទៅឧទាហរណ៍ថាឥឡូវយើងកើតជាចលែនទៅហើយយើងមិនព្រមមិនកើតឧទាហរណ៍ព្រឹបទៅកើតជាចលែនឥឡូវយើងមិនព្រមមិនកើតអញ្ចឹងចលែនត្រូវរកចំណីរកអីមករកដីអីអញធ្លាប់កាលមុនស hamburger កាលនោះមនុស្សអញ្ចឹងវាមានប្រយោជន៍អីបានអន់ចិត្តនោះឧទាហរណ៍ទេណាហ្នឹងព្រឹបទៅទៅកើតជាកុងគ្រូវាត្រូវស្រឡាញ់ជីវិតជាកុងគ្រូហ្នឹងទៅថែរក្សាទៅកុំព្រួយពេកជាអីជាហ្នឹងទៅប៉ិនមិនមែនថាកុំខ្វល់ស្អីក៏ដោយកុំឲ្យមានញីឈ្មោលដូចគេនិយាយនោះណាអាហ្នឹងមិនខ្វល់អាហ្នឹងប្រមាទអាហ្នឹងជាសេចក្តីប្រមាទប៉ុន្តែដែលយើងយល់ថាជាស្អីក៏បានគឺស្រេចទៅលើកម្មចង់និយាយចឹងណាពូជវាមិនវាផលិតជាស្អីព្រមទៅអាហ្នឹងវាជាសេចក្តីសុខមួយយ៉ាងណា អាហ្នឹងគឺគេអឺហ្នឹងឯងគាត់នៅលើកឧទាហរណ៍អញ្ចឹងរឿងហ្នឹងថ្មនិយាយញាតិញោមធ្លាប់ស្ដាប់អត់រឿងហ្នឹងរឿងស្ដេចអសកៈនិយាយរឿងហ្នឹងមួយគីឡូអាស្ដេចហ្នឹងស្រឡាញ់មហេសីហ្នឹងខ្លាំងណាស់នៅពេលមហេសីហ្នឹងសគត់ធ្វើអាបន្ទប់ប្រេងលងដងធ្វើពិសេសខ្លះដើម្បីរក្សាសាកសពហ្នឹងកុំឲ្យវាលួយរក្សាឡើង7ថ្ងៃស្ដេចអត់សោយអីទេហើយពពោធិសត្វកាលនោះលោកបួសជាតបោះប៉ុន្តែអាចចម្រើនឈានទៅមើលការបដិសន្ធិរបស់សត្វដឹងនាងនឹងទៅកើតជាកំពងអាចគោប្រពន្ធស្ដេចឯងឈ្មោះស្អីស្អីណាឧបរីចេះមិនដឹងឯងភ្លេចហ្នឹងឧបរីហើយដល់7ថ្ងៃកើតមកគេពេញក្រមុំហ៎7ថ្ងៃហើយហើយដល់ចឹងគឺគេមានសង្សារគេមានប្តីគេមួយទៅស្ដេចពពោធិសត្វនឹងជួបអាមាត្យរបស់ស្ដេចនឹងព្រោះអាមាត្យនឹងដើររកគ្រូពេទ្យមកព្យាបាលស្ដេចនឹងព្រោះស្ដេចនឹងអត់សោយអីសោះតាំងពីមហេសីសគួតនោះចង់រកអ្នកដោះវិបត្តិនោះបានពោធិសត្វថាបើស្ដេចណែឯងចង់ដឹងថាមហេសីនឹងបដិសន្ធិនៅណាយើងដឹងទៅប្រាប់ចឹងទៅស្ដេចនឹងក្រោកក្រេះមកហ្មងចង់ដឹងថាមហេសីបង្កើតនៅណាណា7ថ្ងៃអត់បាយនៅមានកម្លាំងទៀតចង់ដឹងថាមហេសីកើតនៅណាណាដល់ពេលមកដល់ទៅសាកសួរសពគ្រប់ទៅបើព្រះរាជាចង់ដឹងចាំទូបង្គំហៅឲ្យមកបានហៅហៅមកហៅពីអាចគោនោះលពើងលពើងចេញមកទៅមកចេញមកមួយមកមួយហើយចេញមកមួយទៀតមកពីរបានប្រាប់ថានេះនេះនាងឧបរីនេះនេះប្តីគេហើយបានលោកវិបជោរិទ្ធណានឹងហៅអឺឧបរីឆ្លើយមកចាស់ចេញមកហើយនាងមានដឹងថាស្ដេចអសកៈជាស្វាមីរបស់នាងនឹងកើតទុក្ខដោយសារនាងអស់មួយសប្តាហ៍ទេនាងមានដឹងថាព្រះអង្គកើតទុក្ខខ្លាំងទេហើយនាងមាននៅស្រឡាញ់ព្រះអង្គវិញទេបានគេថាទៅស្រឡាញ់អីស្ដេចអសកៈនឹងស្រីមកកណោតាមពិតស្ដេចនឹងស្រឡាញ់នាងនឹងមែនប៉ុន្តែស្ដេចនឹងនាងនឹងការនៅជាមហេសីនឹងអត់សប្បាយចិត្តមួយស្ដេចនឹងទេព្រោះស្ដេចនឹងមានស្នំច្រើនតែស្នំមួយនឹងវាឯកវានឹងជាមហេសីថាខ្ញុំគ្មានទៅនឹកសំណោះអាឡោះស្ដេចអសកៈនឹងប្រប៉ិនក្បាលចៃទេតាមតែចិត្តខឹងនឹងខ្ញុំចង់តែទៅអាកយកឈាមស្ដេចអសកៈនឹងមកលាងជើងប្តីខ្ញុំប្តីគេនោះហើយស្ដេចនឹងលឺតែប៉ុណ្្នឹងតោះអាមាត្យឲ្យទៅវិញទៅរើខ្មោចមាននឹងចោលចឹងបានថាតើកាលណាផ្លាស់ជាតិកំណើតហើយកើតជាអីស្រឡាញ់ខ្លួនឯងជានឹងហើយណាទោះបីកាលមុនដូចញោមអញ្ចឹងពីជាតិមុនស្អីឧទាហរណ៍ថាពីជាតិមុនជាម្ចាស់ស្ត្រីបោះស្អីទេម្ចាស់ស្ត្រីបោះអង់គ្លេសអញ្ចឹងណាឬក៏ម្ចាស់ស្ត្រីបោះខ្មែរយើងអីចឹងទៅហើយភ្នោនៅកណ្ដាលភ្នំវាមានទៅសំណោះអីនឹងនៅសៀមរាបមានទៅណាមិនមកនៅជាមួយជីវិតថ្មីនេះមិនចឹងចឹងណាគុំខ្វល់ពេកធ្វើតែល្អតាហើយថ្ងៃក្រោយវាបានមកប៉ុណ្ណាប៉ុណ្ណឹងហើយដូចយើងកើតជាមនុស្សទាំងអស់គ្នាអាត្មាកើតជារូបអាត្មាអាត្មាស្រឡាញ់ក្នុងនាមជារូបរបស់អាត្មាញោមកើតជាខ្លួនរបស់ញាតិញោមញាតិញោមថែរក្សាខ្លួនរបស់ញាតិញោមអញ្ចឹងមានចាំបាច់ដល់មុខដូចអាត្មាឬក៏មុខដូចណាគេនោះណាមែនអត់ហ្នឹងចេះតែខ្លាចឆុងនេះឆុងនោះអីចឹងណាហើយសំណួរសួរថាវាយ៉ាងម៉េចដែរអញ្ចឹងឈ្មោះអីលីនដាអាលីនដាសួរថាใครលោកគេអត់លើនោះនេះ សួរថាធ្លាប់ទៅស្រុកខ្មែរហ្នឹងជួបឃើញមានជំនឿច្រើនដូចឆុងឆ្នាំឆុងអីទៅបុណ្យសពអីចឹងណារឿងឆុងឆុងហ្នឹងឆុងឆុងហ្នឹងជំនឿបែបចិនហ្នឹងវាឆុងវាខ្មែរយើងហៅថាចាវហ្នឹងអញ្ចឹងហ៎វាវាឆុងហ្នឹងវាវាវាដូចថាវាវាប៉ះគ្នាទៅវាមានមួយអន់មួយដាក់មួយឡើងណាអឺវានៅតែជាជំនឿរបស់មនុស្សប៉ុន្តែវាមានឥទ្ធិពលរបស់វាដែរហើយជំនឿហ្នឹងណាតាមពិតវាមកពីអាជំនឿរបស់យើងយើងធ្វើឲ្យខ្លួនយើងខ្លាំងឬខ្សោយអា power of mind របស់យើងណាចឹងអា belief វាមានពីរគេហៅថាអឺ limited belief និង empowering belief limited belief គឺយើងយើងជឿអាកម្រិតមួយដែលធ្វើឲ្យខ្លួនយើង down ធ្វើឲ្យខ្លួនយើងនឹង we weaken ourselves ធ្វើឲ្យខ្លួនយើងនឹងខ្សោយដោយខ្លួនឯងដោយសារជំនឿថាអូឆ្នាំនេះអត់ល្អទេអីអញ្ចឹងយើងធ្វើឲ្យអាកម្លាំងចិត្តយើងនឹងវាវាខ្សោយដែរបាទ empowering belief សំបីតាអាក្នុងសង្គមបែបហ្នឹងគេជឿថាម៉េចក៏ដោយប៉ុន្តែយើងវាមានអា confidence របស់ខ្លួនយើងយើង try to fight to over នឹង overcome ដូចដូចអាត្មាអាត្មាដើរប្រឆាំងជាមួយគេទុះទាឲ្យអាត្មារហូតប៉ុន្តែបើសិនជាយើងបណ្ដោយវាត្រូវដូចគេថាមែនវាអាចត្រូវដូចគេថាដោយកាលអាយុ18អឺអាត្មាត្រូវប្រឡងប្រឡងឌីប្លូមឯកាលហ្នឹងហើយគ្រូមួយមើលដៃអាត្មាគាត់ថាឆ្នាំនេះប្រឹងមិនក៏មិនជាប់ដែរកាលមុនខ្ជិលរៀនដល់គ្រូថាអញ្ចឹងប្រឹងដល់ទៅប្រឹងប្រឡងទៅជាប់គាត់ថាដល់អាយុ19បានប្រឡងជាប់អញ្ចឹងអាត្មាប្រឹងអអាត្មាទៅពោធិ៍សាត់ញោមម្នាក់ហ្នឹងគាត់មិនមែនធម្មតាគាត់សុទ្ធតាអីថាប្រអិនចូលណាណាអីថាអាត្មាហ្នឹងកូនរបស់គាត់ទី2ជាតិមុនអីចឹងគេថាទៅហើយអាត្មាជាញឹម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 បែបគាត់នៅឡើយតែថ្ងៃហ្នឹងគាត់សរសេររៀបរាប់ពីស្អីស្អីហ្នឹងពី3ក្រដាសវៃវៃណាប្រាប់ពីទឹកចិត្តគាត់ថាគាត់ជាម្ដាយជាតិមុនអីអីអាត្មាជាញឹមញឹមបើចង់រាប់អាត្មាធ្វើកូនមិនថាម្ដាយជាតិនឹងត្មងចាំបាច់លើកជាតិមុនមកនិយាយទៅអីហើយដល់ពេលអឺចឹងទៅអាត្មានៅស្ងៀមគាត់ថាអឺដូចថាកម្មពីព្រេងអីហ្នឹងឲ្យមកជួបម្ដាយពីជាតិមុនហ្នឹងតាមមួយឆ្នាំហ្នឹងទេហើយអាត្មាហ្នឹងអត់មាននិស័យនៅខេត្តពោធិ៍សាត់ទេហើយនៅពេលហ្នឹងអាត្មាកំពុងតែសម្រេចចិត្តថាអាត្មាត្រូវត្រឡប់ទៅវិញហើយបែបពាក្យអាត្មាហ្នឹងបែបណាលឺដល់គាត់ក៏មិនដឹងណាអាត្មារៀបនឹងត្រឡប់ទៅវិញហើយហើយលាលោកតាអីឲ្យហើយហើយស្រាប់តែគាត់ទៅបញ្ចូលគាត់ថាអាត្មាហ្នឹងមិនអាចនៅនឹងទេប៉ុន្តែមកពីមានអ្នកជំនាញអាត្មាដឹងថាអាត្មាត្រូវត្រឡប់ទៅវិញហើយដល់ពេលគាត់ថាមិនអាចមាននិស័យនៅខេត្តពោធិ៍សាត់ចឹងអាត្មាជំនះទៀតហ៎ជំនះវាជ្រុលមាត់សុំលាលោកតាឈប់នៅវត្តហ្នឹងហើយមកនៅបរិញ្ញានៅនោះណាប៉ុន្តែវត្តមួយទៀតនៅវត្តកៅសវណ្ណហ្នឹងត្រូវការគ្រូបាលីអាត្មាទៅនៅវត្តកៅសវណ្ណប៉ុន្តែធ្វើម៉េចឲ្យនៅក្នុងដៃពោធិ៍សាត់ដដែលអាត្មាប្រឆាំងរហូតអើដល់ពេលនៅបានប្រហែលខែវត្តហ្នឹងឆ្លោះគ្នារឿងសក្រាចរឿងដដើមសក្រាចគ្នាណាហើយឆ្លោះគ្នាចែកគ្នាមិនដាច់សិស្សសិស្សហ្នឹងចង់ឲ្យអាត្មាធ្វើជាស្ដីទីសិនហើយឲ្យលោកមួយអង្គឈ្មោះសុគន្ធហ្នឹងទៅរៀនរៀនចប់មកវិញបកគលឲ្យលោកវិញហើយលោកស្នើសុំអញ្ចឹងគណៈកម្មការស្នើសុំអញ្ចឹងអាត្មាគិតថាប្រហែលជាព្រមហើយហើយគាត់ថាអីណាបៃតារាជនោះអីណាស្ដីលឺពាក្យបៃតារាជនោះហ្នឹងហើយថាអាត្មាហ្នឹងវាជាអីណាពូជពងបៃតារាជគេដល់ពេលវេលាដែលបុតរបស់យើងឡើងតំណែងហើយអីអីណាខែវិសាខហ្នឹងអីឯងទុំព្រមថាធ្វើធ្វើស្ដីទីអីគេសិនគ្រាន់តែលឺប៉ុណ្ណឹងបាទឈប់ធ្វើទៀតឈប់ធ្វើទៀត កុំឲ្យដូចថាអាត្មាធ្វើឲ្យខុសអាត្មាថាវាសនារបស់អាត្មាអាត្មាត្រូវកំណត់ដោយខ្លួនឯងបើអត់ឲ្យអ្នកណាមកកំណត់វាសនាឲ្យអាត្មាបើកំណត់ឲ្យល្អមានស្អីបើកំណត់កន្លែងខ្លះហ្នឹងហើយនិយាយរួមទៅពេលកើតពីជំនឿឥឡូវយើងយើងយើងប្រៀបធៀបនឹងជនជាតិអូស្ត្រាលីឬក៏ជនជាតិអាមេរិកាំងឬក៏អ្នកគេ business ធំធំហ្នឹងហើយបាទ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 សាធុហ្នឹងហើយជំនឿបែបហ្នឹងมันកើតនៅនឹងស្រុកដែលគេទំនើបទេឬក៏អ្នកគេរស់ស៊ីធំធំគេអ្នកវិទ្យាសាស្ត្រធំធំគេអត់មានជំនឿអញ្ចឹងចឹងទេតែជីវិតគេកាន់តែខ្ពស់ឡើងខ្ពស់ឡើងហើយជំនឿងប់ងប់នឹងកាន់តែច្រើនច្រើននៅកន្លែងតំបន់មានការកុហកគ្នាទៅវិញទៅមកច្រើនប៉ុន្តែអាត្មាមិនមែនចង់បានន័យថារាល់ការទស្សទេទាំងអស់សុទ្ធតែខុសទេណាពីព្រោះវាមានក្បួនវាមានអីសំបីវិជាព្រាមក៏ទេត្រូវដែរឧទាហរណ៍ដូចព្រះសម្មាសម្ពុទ្ធកាលនៅជាកុហកមិនព្រាម8នាក់មកទេឲ្យព្រះអង្គព្រាមផ្សេងផ្សេងលើកម្រាមដៃ2ព្រាមអញ្ញាកញ្ញៈលើកម្រាមដៃ1ថាព្រះអង្គនឹងទៅបួសខ្មែរមិនបដិសេធថាការទស្សទេសុទ្ធតែខុសទេប៉ុន្តែវាអាស្រ័យទៅលើគុណធម៌អ្នកទីនោះទៀតហ្នឹងហើយប៉ុន្តែថាឥឡូវនេះវាមានក្បួនច្រើនខ្លះមានវិជាហ្នឹងមានអតីតគេហៅថាមានសិលធម៌មានគុណធម៌ក្នុងខ្លួនណាខ្លះទៀតយកវិជាបែបហ្នឹងទៅកុហកគេក៏មានដែរដើម្បីជា business ក៏មានដែរដូចមិត្តភក្តិអាត្មាមួយអត់ជឿទេស្រោចទឹកស្រោចអីពីមុនបដៅអាត្មាកុំអោយទៅធ្វើអញ្ចឹងដល់ពេលគាត់ចិត្តសឹកគាត់ធ្វើអាត្មាទៅសួរអីចុះលបងឯងពីមុនអ្នកបដៅកណាថាកុំអោយទៅស្រោចទឹកស្រោចតាំងអីចឹងហើយមិនក៏ធ្វើខ្លួនឯងហើយអាត្មាសួរទៀតថាបងឯងជឿទេធ្វើចឹងជឿទេខ្លួនឯងជឿទេតែកណានៅតែអត់ជឿអញ្ចឹងលោកថាលោកអត់ជឿផងនិយាយទៅអ្នកជឿហើយបានអាត្មាសួរថាអីចឹងមិនបានធ្វើបានលោកយើងនិយាយត្រង់ទៀតលោកថាចុះវាចិត្តសឹកហើយហើយបើមិនធ្វើចឹងបានលុយណាកណាមានទៅបកែទេសអីដូចព្រះអង្គឯងលោកថាអញ្ចឹងលោកថាអញ្ចឹងបាទឈប់និយាយអញ្ចឹងហើយប៉ិនអាត្មាថាអាត្មាមិនទៅលុបបំបត្តិអ្នកធ្វើទេអាត្មាពន្យល់តែមនុស្សយើងឲ្យយល់ត្រូវឯងរឿងគួរជឿក៏ជឿរឿងមិនគួរជឿកុំជឿដូចឆ្នាំអីនេះបើនិយាយពីឆុងពីឆាំងអីហ្នឹងវាអត់ត្រូវទេដោយសារអីឆ្នាំវាអត់វាអត់ energy ទេវាអត់មាន movement វាអត់មាន vibration អញ្ចឹងរបស់ដែលបង្កើតជាសុខជាទុក្ខអីបានវាទល់តែមានចលនាទៅមានចលនាបានវាបង្កើតទៅជាសុខទុក្ខបានឧទាហរណ៍នៅមេរោគវាមានចលនាចូលមកខ្លួនយើងធ្វើខ្លួនយើងឈឺឃើញទេវីតាមីនឬក៏ជាតិអាហារអីវាចូលមកវាសិតតែមាន power របស់វាអញ្ចឹងវាវាប្រតិកម្មទៅវាបង្កើតទៅជា energy វាទៅជាស្អីស្អីអាចបង្កើតជាសុខជាទុក្ខបានទល់តែរបស់ហ្នឹងនៅក្នុងក្របខ័ណ្ឌមួយដែលវាមានបច្ច័យប្រតិកម្មស្អីក៏ដោយឲ្យធ្វើទល់តែមានលក្ខណៈប្រតិកម្មធាតុហើយដល់ពេលវេលាអត់សោះពេលវេលាខណៈគេហៅតាថ្ងៃច័ន្ទគាពុទ្ធពហោះឥឡូវយើងកើតថ្ងៃអីខ្ញុំកើតថ្ងៃអីថ្ងៃសៅរ៍ហ៎ថ្ងៃសៅរ៍កាល50ឆ្នាំមុនមុខម៉េច មុខមិនកា50ឆ្នាំមុនថ្ងៃសៅរ៍ថ្ងៃសៅរ៍50ឆ្នាំមុនមុខមិនអត់ទេចង់អេគ្រាន់តែចង់សួរតាឥឡូវបញ្ជនប៉ុន្មាន68កាល50ឆ្នាំមុន18មែនទេថ្ងៃសៅរ៍កាលនោះណា18មុខមិនកាលនោះដល់អត់ទោសឧទាហរណ៍ថាលោកចាំភាសានៅនឹងតែមានអន្តរាយឧទាហរណ៍ថានៅមនុស្សត្រូវផ្លាស់ស្រុកទៅកន្លែងផ្សេងអស់ទៅលោកទៅបិណ្ឌណាអត់បានអញ្ចឹងអន្តរាយអត់ចហាន់អញ្ចឹងលោកទៅដោយតាំងចិត្តថាស្រុកនេះអន្តរាយហើយអញនៅដាច់ពុះស្លាប់អញ្ចឹងទៅដាច់ហើយភាសាហ្នឹងក៏ប៉ុន្តែអត់ត្រូវទោសទេឬក៏ទឹកចំនួនលិចមកនៅលែងកើតលោករត់ចេញពីតំណឹងទៅឆេះព្រៃទៅលោកនៅលែងកើតរត់ចេញពីតំណឹងទៅដោយអន្តរាយណាមួយចោលប្លន់ស្អីលោកនៅលែងកើតដាច់ភាសាតែអត់ត្រូវទោសទេគ្រាន់តែមិនមានសិទ្ធិទទួលកឋិនតែប៉ុណ្្នឹងឯងតែដាច់ភាសាហើយអត់មានសិទ្ធិទទួលកឋិនក្រាលគ្រងទេមួយទៀតដាច់ហើយត្រូវទោសគឺអត់មានអន្តរាយអីទេតែចិត្តនឿយណាយចង់ទៅលេងឯនេះឯនោះទៅដើរហួសថ្ងៃហួសខែឬក៏ទៅណាដោយគេមិននិមន្តអញ្ចឹងក៏ចេះតែទៅអរុណរះនៅខាងក្រៅអានឹងដាច់ហើយត្រូវទោសទៀតត្រូវបាតុកតតទៀតហើយបើភិក្ខុអង្គនោះទទួលក្រាលគ្រងកឋិនទទួលក្រាលគ្រងអីវាអត់មានសិទ្ធិទទួលកឋិនផងហ្នឹងធ្វើឲ្យខូចកឋិនហ្នឹងហើយដាច់ទាំងពីរយ៉ាងទោះដាច់ដោយប្រការណាក៏មិនអាចទទួលកឋិនបានដែរបើគ្រាន់មួយដាច់ដោយមានទោសមួយដាច់ដោយអត់ទោសកំឡោះចាស់ចិត្តស្មោះឈ្មោះខ្ញុំកណាថ្វាយអង្គមពីប្រទេសកូរ៉េខ្ញុំកណាចង់បានជាយោបល់ខ្លះៗអំពីធ្វើបុណ្យជូនចំពោះម្ដាយឪពុកដែលមានដែលបានចែកឋានទៅខ្ញុំកណាបានមកប្រទេសគេរយៈពេល6ឆ្នាំជាងហើយលោកទាំងពីរបានចែកឋានអស់ហើយចឹងបានខ្ញុំកណាចង់ធ្វើបុណ្យជូនគាត់ទាំងពីរស្រះហេតុនេះសូមលោកចាស់គ្រូឲ្យជាគន្លឹះក្នុងកម្មវិធីបុណ្យដោយអនុគ្រោះធ្វើយ៉ាងណាឲ្យទៅនៅក្នុងលក្ខខណ្ឌ3ហ្នឹងទី1យើងធ្វើទានចំពោះអ្នកមានសិលអញ្ចឹងអ្នកមានសិលដូចនិយាយចឹងជាកុហកក៏ដោយជាលោកក៏ដោយឲ្យតែជាមនុស្សល្អដែលយើងជ្រះថ្លាទី2យើងផ្សព្វផ្សាយនៅសេចក្តីល្អរបស់យើងជូនគាត់ហ្នឹងហើយឲ្យគាត់ត្រេកអរអនុមោទនាប៉ុណ្ណឹងចប់ហើយរីឯកម្មវិធីស្អីៗយើងរៀបចំអាហ្នឹងស្រេចយើងថែមទេតែនៃដើមរបស់វាតួនាទីរបស់យើងមានតែពីរនឹងគាត់ចំនួនអ្នកទទួលមិនកំណត់ត្រឹមម្នាក់ឡើងទៅណាអ្នកដែលយើងធ្វើទានជាមួយហ្នឹងណាចាប់ពីម្នាក់ឡើងទៅច្រើនមិនកំណត់ដូចលោកចឹងដែរចាប់ពីមួយអង្គឡើងទៅច្រើនមិនកំណត់អ្នកណាកំណត់ថាត្រូវ4អង្គមានតែពីររឿងទី1ល្ងងធ្វើតែតាមគេទី2បោកព្រោះដើម្បីបានច្រើនចឹងការដែលយើងធ្វើចំពោះអ្នកដែលស្លាប់ហើយហ្នឹងព្រះអង្គហៅថាតក្កណានុបទានអញ្ចឹងអង្គនៃតក្កណានុបទានយើងជាម្ចាស់ហ្នឹងមានរឿងដែលត្រូវធ្វើតែពីរហ្នឹងឯងគឺឲ្យដល់អ្នកមានសិលហើយនឹងឧទ្ទិសតែប៉ុណ្ណឹងហើយសួរថាប្រមាណក៏បានចង់ឲ្យអីក៏បានហ្នឹងបាយតែមួយចានសឡតែមួយចានក៏បានមិនធ្វើកម្មវិធីធំពេលលោកបានមកដាក់បាតទៅឧទ្ទិសទៅតក្កណានុបទានដូចគ្នាឃើញទេឃើញស្រួលទេតែបើយើងមានលុយមានកាក់ចង់ឲ្យវាបានជួបជុំបងប្អូនផងបានចាស់មកជុំគ្នាទៅជូនអីគាត់ពិសាផងនៅជាការនឹករលឹកអានេះវាជារឿងរបស់យើងធ្វើឲ្យវាល្អក្នុងនាមជាអ្នកមានវប្បធម៌មានប្រពៃណីអីយើងរក្សាមកអញ្ចឹងអត់អីទេតែគន្លឹះដែលត្រូវគឺមានតែពីរហ្នឹងគឺឲ្យដល់អ្នកមានសិលហើយឧទ្ទិសតែប៉ុណ្្នឹងឯងអាស្អីទៀតស្រេចយើងអ្នកគិតទេបើយើងប្រគេនលោកគ្រាន់តែមើលថារបស់ណាដែលលោកប្រើមិនកើតឧទាហរណ៍ដូចស្រីដូចស្រាដូចស្អីមិនបាច់ប្រគេនលោកទេអានោះកភ្លើងមិនបាច់ប្រគេនលោកទេថ្នាំពុល មិនបាច់ប្រគេនអញ្ចឹងប្រគេនស្អីដែលប្រើកើតឲ្យទៀនអញ្ចឹងដែរទៀនដែលមិនគួរឲ្យដូចជាឲ្យគោញីទៅគោឈ្មោលឲ្យគោឈ្មោលទៅគោញីឲ្យមនុស្សស្រីទៅមនុស្សប្រុសកុំឲ្យអាហ្នឹងមិនបានប្រយោជន៍ស្អីទេឲ្យស្រាឲ្យអាវុធឲ្យថ្នាំពុលឲ្យគ្រឿងស្រវឹងអីសពគ្រប់ហ្នឹងលើកលែងតែអាមិច្ឆាទាំងប្រមាណហ្នឹងអាទៀនអត់ផលហ្នឹងឲ្យស្អីឲ្យចង់ឲ្យអីឲ្យទៅនឹកឃើញតែឥឡូវសម័យនេះហើយចាស់ចាស់គាត់អឺគាត់ពិបាកបើក YouTube ឬអីគិតទិញអា memory ធัวដាក់អីចឹងទៅឃើញទេមានប្រយោជន៍ស្អីក៏ដោយឲ្យយើងគិតឲ្យចេញជាប្រយោជន៍ដល់អ្នកទទួលនោះត្រូវហើយតែបើថាគិតខុសត្រូវចេញជាចង្រៃនិងមិនចង្រៃអាហ្នឹងកាន់តែធ្ងន់ណាតែត្រូវធ្វើចេះបើត្រូវធ្វើមិនធ្វើអញ្ចឹងទេរស់ស៊ីមិនឡើងទេត្រូវធ្វើនេះបើខ្វះអាហ្នឹងទេយអូនវាដាក់អូអាហ្នឹងអាលាយបាត់សមាទិដ្ឋិបដោយរឿងដែលត្រូវដែលយើងធ្វើគឺគិតពីប្រយោជន៍មិនកាត់បងប្រយោជន៍ខ្លួនយើងមិនកាត់ប្រយោជន៍អ្នកដទៃអាចផ្ដល់សេចក្តីសុខឲ្យអ្នកដទៃបានត្រូវហ៎អំពើហ្នឹងត្រូវឈឿមសូសកុណាបាញ់គុំឲ្យសពគ្រប់ទៅកណាសុំសួរថាតើពួកអមនុស្សអាចស្លាប់ឬរងគ្រោះដោយមុនឬដោយមនុស្សបានដោយរបៀបណាឧទាហរណ៍កាលដែលភិក្ខុសង្ឃកាប់ចំកូនអមនុស្សពួកមានជីវិតដូចតែគ្នាតែមានជីវិតមានការបៀតបៀនដូចគ្នាបើយើងនិយាយពីសត្វដែលមានខណ្ឌ5ហ្នឹងដូចគ្នាតាចឹងបានទៅកន្លែងណាកន្លែងណាហ្នឹងព្រះអង្គឲ្យផ្សព្វផ្សាយមេត្តាផ្សព្វផ្សាយមេត្តាហ្នឹងមានពីរលក្ខណៈទី1ឲ្យអ្នកទាំងអស់គ្នានោះដឹងខ្លួនថាយើងទៅដាក់ស្អីតំណងអីចឹងទៅហើយម្យ៉ាងទៀតក៏ផ្សព្វផ្សាយមេត្តាហ្នឹងក៏ដើម្បីដោះកំហឹងពីពួកហ្នឹងកុំឲ្យបៀតបៀនវាលែងតែពួកព្រំមិនអាចបៀតបៀនសម្លាប់អីបានទេព្រំព្រោះនៅទេវតាអីហ្នឹងភ័យទៅអសុលហើយទេវតាច្បាំងគ្នាភ័យរត់ស្លន់ស្លោមិនសុខខ្លាចងាប់ដូចគ្នាហ្នឹងណាត់ណាងនុតណាងឯណាត់នុតនុតនុតណាងសូមគុណម្ចាស់ផុសមេរៀនធម្មសង្ឃនីចាប់ពីវីដេអូទី3ដោយសារខ្ញុំចាស់គាត់អត់ទាន់មេរៀនធម្មសង្ឃនីត្រង់ការចែកអង្គធម៌ដោយខណ្ឌដោយអាយតនៈដោយសច្ចៈរហូតកណាសូមអរគុណទី3មកផ្សាយផ្ទាល់ហើយហើយនឹងដូចជាដាក់ក្នុង YouTube ទៀតទី3ហ្នឹងទៅបានដាក់ដល់ទី3ហ្នឹងឯងបរៀនដល់ទី10ហើយតែយកមកកាត់ជាវីដេអូឲ្យច្បាស់ហ្នឹងដូចជាបានត្រឹម3ហ្នឹងឯងបើសុំឲ្យផុសតាម YouTube ហើយបើមិនចាំមក share ឲ្យមួយទៀតសុគឹមហិនហឹមកណាសុំសួរអំពីសិល8សិក្ខាបទទី6និងទី8គឺចាប់ពីម៉ោង12ចុះទៅគឺពេលល្ងាចអាចផឹកទឹកដោះគោឆៅជាមួយទឹកឃ្មុំទឹកដោះខាប់ទឹកសណ្ដែកថ្នាំខ្មែរអនុញ្ញាតនោះដូចជាទឹកឃ្មុំទឹកដោះខាប់អីហ្នឹងបានទឹកសណ្ដែកអត់បានទេព្រោះជាមហាផលថ្នាំខ្មែរមានកាកស្លឹកថ្នាំបានទេកាកស្លឹកហ្នឹងថាតើស្លឹកហ្នឹងវាពាក់ព័ន្ធនឹងយើងហាលឲ្យវាស្ងួតអត់បើវានៅស្រស់លីលក្ខណៈគេយកទៅធ្វើបន្លែធ្វើនលក់អីអាហ្នឹងគិតតាមហ្នឹងទៀតប៉ុន្តែបើយើងច្រោះឲ្យស្អាតដូចជាមិនអីទេកន្លែងហ្នឹងមិនសូវច្បាស់ប៉ុន្តែបើយើងច្រោះឲ្យស្អាតព្រោះទឹកអត់បានទឹកចេកទឹកផ្លែឈើអីផ្សេងផ្សេងក្រៅពីមហាផលឲ្យតែយើងច្រោះស្អាតបានទឹកស្លឹកឈើអាត្មាគិតទេអាត្មាគិតថាបើយើងច្រោះស្អាតអត់អីកុំឲ្យដោយកាក់ហើយវាចាកទីដេកទីអង្គុយដ៏ខ្ពស់ហួសប្រមាណនៅពួកពូកដែលញាត់ដោយគោដោយសម្លៃដូច្នេះយើងមិនអាចដេកលើពូកដែលគេញាត់សម្លៃបានទេមែនហើយគោសម្លៃហ្នឹងអត់បានទេប៉ុន្តែបើពូកអេប៉ុងនេះអត់អីទេពូមិនគោមិនសម្លៃ ហើយខ្ពស់ហួសប្រមាណហ្នឹងដូចពូករងថ្ងៃហ្នឹងអត់មានខុសអីទេវាក្រាស់ប៉ុណ្ណក៏មិនអីទេព្រោះអាជើងពីក្រោមវាទាបដែលខ្ពស់ហួសប្រមាណគឺអាខាងក្រោមនេះវាលើសពីកន្លះម៉ែត្រទៅលើសពី8ធ្នប់ព្រះសុគតហ្នឹងយកមេខាងក្រោមហើយមេខាងក្រោមតែបើថាវាមេវានៅទាបទេបើខាងលើវាធំវាខ្ពស់ឡើង1ម៉ែត្រទៅទៀតក៏អត់អីដែរវាមានមូលហេតុដែលក្រេដែលហាមមិនឲ្យខ្ពស់ដោយសារពួកចោពួកអីវាចូលទៅពួនក្រោមនឹងបានណាបើទាបមនុស្សចូលអត់កើតមិនអីទេទោះបីជាវាដាក់នៅផ្ទាល់ដល់តែយើងវាខ្ពស់ប្រហែលម៉ែត្រទៅក៏មិនអីក៏មកចូលក្រោមនឹងកើតមានរឿងនាងបលវណ្ណាធេរីនោះដែលទៅបិណ្ឌបាតហើយនន្តមាននប់មកពួនក្រោមក្រេនោះយ៉ាងបានពីនឹងមកបានព្រះអង្គបញ្ញត្តិមិនឲ្យធ្វើក្រេខ្ពស់ពេកទេមនុស្សអាចចូលទៅពួនក្រោមនឹងកើតអាហ្នឹងមូលហេតុនោះចុងតាជាខ្មែរចិត្តកណាចង់ធ្វើតាមសន្តានរបស់កណាគឺធ្វើទានតាំងពីតូចរហូតមកប៉ុន្តែពេលកណាមានប្តីហើយកណាពិបាកក្នុងការធ្វើទានណាស់ព្រោះប្តីថាចាំយើងរកស៊ីមានសិនតែកណាមិនស្របតាមហើយក៏បញ្យល់គាត់ថាស្លាប់មិនចាំយើងទេបងតើកណាគួរបញ្យល់បែបណាគាត់លះនៅសេចក្តីកំណាញ់ចំពោះព្រះសង្ឃបានយើងមើលមនុស្សតែយើងជាងកាលដល់ឆ្លាតណាដល់ឆ្លាតយើងមានគ្នាមិនមែនដូចនៅម្នាក់ឯងទេស្មាតលើករឿងឲ្យស្ដាប់រឿងកុលធីតាឆ្លាតប្តីមិនមែនត្រឹមតែមិនជ្រះថ្លាធម្មតាកាន់សាសនាផ្សេងទៀតប៉ុន្តែនាងនឹងធ្វើឲ្យប្តីជ្រះថ្លាបានដោយសារមិនធ្វើតាមតែចិត្តចង់ឯងពីមុនបាទធ្លាប់និយាយញឹកអីរឿងហ្នឹងមិននិយាយទៀតទេនាងហ្នឹងកើតក្នុងតកោសមាទិដ្ឋិទៅរក្សាសិលដាក់បាតប្រសង់អីរាល់ថ្ងៃដល់ពេលកូនព្រាមក្នុងតកោផ្សេងមកតដឹងត្រូវរកគ្នាហើយប៉ុន្តែសួរថាអ្នកឯងមានសមាទិដ្ឋិក្នុងការធ្វើបុណ្យកុសលអីទេថាអត់គេជាសាសនាព្រាមដល់ចឹងមិនឲ្យអត់ឲ្យកូនខ្លាចយកកូនទៅធ្វើបាបព្រោះទិដ្ឋិខុសគ្នានឹងពិបាកណាដល់ចឹងត្រឡប់ទៅវិញប្រាប់កូនកំឡោះថាគេមិនឲ្យទេព្រោះយើងអត់ជ្រះថ្លានឹងព្រះសមណៈគោដមកូនដឹងស្អីទេកូនអត់មានជាប់ជាពាក់រឿងសាសនាមិនសាសនាទេកូនថាខ្ញុំមិនដឹងតែមិនបាននាងនឹងធ្វើប្រពន្ធខ្ញុំអត់ស៊ីបាយឲ្យងាប់ឲ្យឪម៉ែនឹងដាច់ពូជគំរាមចឹងហើយនោះមានកូនតែមួយណាគំរាមអត់ស៊ីបាយអត់ស៊ីបាយខ្ញុំងាប់តែងាប់ទៅពុកម៉ែអត់មានចៅអញ្ចឹងដាច់ពូជកូនមានតែមួយឯនោះភ័យធ្វើម៉េចអីយើងអញ្ចឹងក៏ទៅដាក់លក្ខខណ្ឌមួយគេណាយើងគ្រាន់តែសាសនាខុសគ្នាមិនប៉ុន្តែខ្ញុំមិនហាមទេនាងមកនៅជាមួយខ្ញុំយើងចង់ធ្វើបុណ្យអីធ្វើទៅអញ្ចឹងដល់ដាក់លក្ខខណ្ឌអញ្ចឹងបានឲ្យនាងនោះមើលហេតុមិនតែខ្លួនឯងធ្លាប់រក្សាសិលខ្លួនឯងធ្លាប់ធ្វើទានធ្វើអីចេះធ្វើតាមចិត្តហើយម្យ៉ាងទៀតអាងតែគេធនយាហើយចេះតែធ្វើតាមចិត្តក៏មិនមែនទៀតនៅយូរបន្តិចធ្វើតួនាទីខ្លួនឯងជាប្រពន្ធនឹងរហូតដល់ប្តីពេញចិត្តពុកក្មេកនឹងក៏ពេញចិត្តម្ដាយក្មេកនឹងក៏ពេញចិត្តអញ្ចឹងណាអានឹងគេហៅថាឆ្លាតហ្នឹងហើយពួកកុសលហ្នឹងមានន័យប្រែថាឆ្លាតហ្នឹងហ្មងអ្នកមានកុសលមានន័យថាឆ្លាតមើលតែយូរបន្តិចទៅបានរំលឹកពាក្យហ្នឹងហៅថាបងអាខ្ញុំមកពីផ្ទះមកនៅជាមួយបងយូរដែរហើយហើយម្យ៉ាងនឹកសាច់ញាតិបងប្អូនហើយបើហើយម្យ៉ាងទៀតនោះបងដឹងស្រាប់ហើយពីមុនខ្ញុំធ្លាប់ធ្វើទានខ្ញុំធ្លាប់ដាក់បាតប្រសង់និមន្តប្រសង់មកឆាន់អីចឹងហើយ ខានទៅលេងពុកម៉ែផងហើយខានធ្វើរឿងនឹងទៀតគឺខ្ញុំគិតថាបើបានធ្វើទានចំពោះព្រះសង្ឃទៅក៏អាចកាត់បន្ថយការនឹកពុកម៉ែអីចឹងណាតើខ្ញុំអាចធ្វើបានទេបងអាចមុនលោកមកម្ដងបានទេឃើញទេដល់ចឹងប្តីវាចិត្តទន់ណាធ្វើទៅអូនធ្វើទៅអត់ខត់ទេប៉ិនសុំម្ដងមែនប៉ិនម្ដងសុំកន្លះខែរាល់ថ្ងៃហ្នឹងដល់ពេលនាងទៅនិមន្តរតនានិមន្តបានឲ្យតម្រុយទៅព្រះសិរីបុត្រប្រាប់ថាតកូលប្តីខ្ញុំកណានេះគាត់អត់ជ្រះថ្លាសោះជាមួយពុទ្ធសាសនាហ្នឹងជាមួយធម៌អាអីហ្នឹងអត់ជ្រះថ្លាទៅសោះព្រោះគាត់មានលទ្ធិផ្សេងដូច្នេះបើលោកម្ចាស់និមន្តទៅពេលឆាន់អីសូមសំដែងធម៌ណាដែលជួយឲ្យបានលឺលឺបន្តិចទៅនិយាយនៅខាងក្រៅមែនព្រោះរបៀងនៅខាងក្រៅប្តីខ្ញុំកណាគាត់ជានៅកន្ទប់ខាងក្នុងគាត់មិនចេញមកទេហើយសូមលោកម្ចាស់និយាយធម៌ឲ្យកណាស្ដាប់ប៉ុន្តែនិយាយលឺតិចទៅឲ្យប្តីខ្ញុំកណាលឺដែរណាដែលថាដាស់ឲ្យគាត់មានសទ្ធាហ្នឹងហើយអញ្ចឹងសូមអនុញ្ញាតបានហើយមិនអាងអត់អាងអត់អាងថាណាយកខ្ញុំហើយណាសន្យាថាឲ្យខ្ញុំអត់ទេអត់យកទៅសង្កត់គេអញ្ចឹងមនុស្សឆ្លាតណាប្រសពគេថាប្រសពហ្នឹងហើយអញ្ចឹងមុនទៅអញ្ចឹងទៅក៏ទៅធ្វើចុងភៅអីក៏ទៅធ្វើខ្លួនឯងជាមួយអ្នកបម្រើជាមួយអីអត់ប្រកាន់ខ្លួនជាម្ចាស់ស្រីអីទេអត់ទេមានពេលខ្លះហ្នឹងទៅធ្វើទៅស្លទៅអីហ្នឹងប្រឡាក់ជូងមុខប្តីហ្នឹងក៏សើចលេងជាមួយគ្នាអញ្ចឹងទៅប៉ុន្តែប្តីអត់មកជួបលោកទេអត់ទេហ្នឹងហើយដល់ពេលតែឆាន់ហើយនាងរតនានិមន្តព្រះសិរីបុត្រសម្ដែងធម៌ហើយគាត់ក៏ឃើញដំណើរមករបស់សមណៈទាំងអស់នេះទេមិនដូចគេនិយាយជាមើលឃើញកាយវិការរបស់លោកសភាពរៀបសារមិនរលឹមរលាមជាមនុស្សនឹងថឹងគួរឲ្យជ្រះថ្លាពាក្យសម្ដីអីហ្នឹងគឺថានិយាយមានលម្អបត់ដើមបត់កដាលបត់ចុងពីរោះពិសាមិនក្រោតក្រៀតធ្វើឲ្យគាត់ចូលចិត្តគាត់នៅខាងក្នុងហ្នឹងគាត់ចូលចិត្តម្ដងតិចម្ដងតិចលោកនិយាយត្រូវចិត្តថាលោកនិយាយត្រូវនិយាយត្រូវតែមិនតាន់ចេញមកទេដល់ថ្ងៃឆ្លងយើងហៅថាថ្ងៃឆ្លងមានតែថ្ងៃចុងក្រោយនាងមិនហៅថាឆ្លងអីទេប៉ុន្តែថ្ងៃចុងក្រោយប៉ុន្តែអាប្រហែលថ្ងៃបន្តមកឃើញប្រពន្ធហត់ពេកហ្នឹងជួយទៅក្រាលកាតេលគ្រួចជួយអីប្រពន្ធដែរខ្លួនឯងទៅស្ដាំទៅស្លោចាំបងក្រាលកាតេលឲ្យអីចេះកាត់ម្ដងតិចម្ដងតិចម្ដងតិចហើយភិក្ខុសង្ឃលោកទៅច្រើនមិនមែនទៅសិរីបុត្រមួយអង្គទេដល់ថ្ងៃចុងក្រោយរៀបចំហើយលោកឆាន់ហើយចឹងទៅគាត់នឹងជួយទៅក្រាលកាតេលគាត់មកក្នុងវិញហើយនាងនឹងទៅខ្លួនឯងមិនប្រើទាសាទាសីទៅហៅហើយទៅហៅនឹងទៅដឹកដៃមកបងពីថ្ងៃនឹងទៅខ្ញុំអត់ធ្វើទៀតទេថ្ងៃនេះជាថ្ងៃចុងក្រោយហើយដែលខ្ញុំមុនលោកមកឆាន់នោះហើយណាមួយតាំងពីលោកមកកន្លះខែអីលោកមិនតាន់ស្គាល់នរណាជាប្តីរបស់អូនផងហ្នឹងអញ្ចឹងតោះបងចេញទៅបន្តិចទៅទៅឲ្យលោកឃើញមុខតិចទៅហើយអង្គុយស្ដាប់បន្តិចទៅដូចជាការជូនដំណើរព្រោះនាងហ្នឹងប្រាប់ទៀតប្រាប់ព្រះសិរីបុត្រថាដាក់ធួនហើយក្លឹមលោកចាស់ដីកណាគាត់អង្គុយស្ដាប់ហ្នឹងឲ្យបានយល់ឃើញទេដល់អញ្ចឹងទៅអាការដឹកនាំរបស់នារីហ្នឹងវាឆ្លាតឆ្លាតធ្វើឲ្យមនុស្សរឿងទឹកថែផ្សេងសោះមកអង្គុយស្ដាប់កើតឃើញទេមិនមែនទៅដល់យ៉ាបងឯងនេះមូមុខលោកយ៉ាងណាចាត់លោកជាភ្ញៀវនេះប្រហែលនេះទៅជួបលោកអីបន្តិចអញ្ចឹងវាអត់កើតទេអត់កើតទេតែនាងនោះនាងធ្វើដល់នាងដូចថាប្រុសហ្នឹងរឿងកព្រឹសមិនក៏ធ្វើឲ្យមានចិត្តទន់ភ្លន់ដែរតែនាងមកហៅអញ្ចឹងថាបងទៅបន្តិចទៅអីឲ្យលោកស្គាល់ថាបងជាប្តីអីចឹងជាម្ចាស់ផ្ទះបើមិនបានចេញទៅដូចជាមិនសមឯនោះក៏គ្មានប្រកែកអីតិចទៅចាំបងទៅទៅទៅចេញទៅអង្គុយស្ដាប់ ចូលហើយព្រះសិរីបុត្រសម្ដែងតាំងពីរយៈរយៈជ្រៅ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 ប្រកាសសច្ចធម៌ចុងក្រោយទាំងពីរអ្នកប្តីប្រពន្ធហ្នឹងសម្រាប់សោតាទាំងពីរហ្នឹងទៅវាមានសាសនាឯណាទៀតវាមានស្អីមករារាំងទៀតឲ្យបញ្ញាកើតដាក់សច្ចធម៌ទៅហើយដល់ឃើញច្បាស់សច្ចធម៌សច្ចធម៌វាមិនមែននៅក្នុងពុទ្ធសាសនាឬក្រៅពុទ្ធសាសនាអីសច្ចធម៌មានតែមួយហ្នឹងដឹងអាណាច្បាស់ក្នុងហើយនឹងជ្រះថ្លាថ្វាយបង្គំដោយសេចក្តីជ្រះថ្លាទាំងពីរអ្នកប្តីប្រពន្ធអញ្ចឹងទៅវាបាត់អស់ទៅណាអតិថិពីមុនអាធ្លាប់តែមិនជ្រះថ្លាអាធ្លាប់តែស្អីស្អីកាលណាសមាទិដ្ឋិវាចូលមកហ្នឹងហើយស្រាប់តែសុំខ្លួនជូនប្រសង់ទៅវិញចម្បងជូនលោកទៅវិញហ្នឹងហើយហើយប្រពន្ធនោះក៏ជ្រះថ្លាខ្លាំងបានឃើញសច្ចធម៌បឋមៈហ្នឹងក៏បានសូមប្តីទៅបួសខ្ញុំស្ដាប់មកលើកនេះខ្ញុំជ្រះថ្លាណាស់ខ្ញុំទប់មិនបានទេខ្ញុំគិតលាបងទៅបួសហើយបួសជាភិក្ខុនៃឯប្តីឲ្យធូរឲ្យហ្នឹងមិនមែនអូបានអញ្ចឹងអញទៅយកប្រពន្ធចុងទៀតអត់ទេជូនប្រពន្ធទៅដាក់សំណាក់ភិក្ខុនៃហើយខ្លួនឯងក៏ទៅរកសំណាក់ភិក្ខុបួសមកអស់គ្នាទៅសម្រាប់ព្រះរហន្តតីមួយជាព្រះរហន្តមួយទៅណាអញ្ចឹងបានថាចេះ10មិនស្មើអ្នកប្រសពមួយសំខាន់ប្រសពណាជាងការយើងជាកម៉ក់កម៉ៅវាមិនសូវរំរួនចិត្តបរោះហ្នឹងឯងប៉ុន្តែអាភាពប៉ិនប្រសពឆ្លាតនេះគឺថាធ្វើឲ្យប្រកែកមិនកើតហើយទៅដោយស្ម័គ្រចិត្តដូច្នេះនៅក្នុងក្រុមគ្រួសារយើងអាចមើលពេលមើលវេលាបើថាវាគាត់មិនសូវសប្បាយចិត្តទេយើងផ្អាកសិនអញ្ចឹងទៅអញ្ចឹងកុំព្រោះការបំពេញបុណ្យក៏ដើម្បីសេចក្តីសុខទាំងយើងទាំងគ្រួសាររបស់យើងនិងអ្នកដទៃដែរហើយបើធ្វើទៅកើតតែឆ្លោះគ្នាអាហ្នឹងវាមិនមែនរឿងបុណ្យទេវាទៅជារឿងញ៉ៃញ៉ៃណាមើលកាលមើលពេលវេលាគួរធ្វើមិនគួរធ្វើបងពិសិដ្ឋហុងនេះសួរថាពេលដែលនៅម្នាក់ឯងហៅថាឯកាឬមិនហៅឯកាទេហៅថាឯកតោជនឯកតជនឬក៏ថាឯកតោជនជនម្នាក់ឯងប៉ុន្តែឯកាយើងច្រើនប្រើ lonely របៀបកណ្ដោយកណ្ដែងណាឯកាយើងច្រើនពាក្យអញ្ចឹងអូយកំព្រាឯកាហ្នឹងហើយពាក្យថាឯកាហ្នឹងវាមិនមែនទល់តែនៅម្នាក់ឯងមនុស្សខ្លះនៅមួយគ្រួសារហ្នឹងគេមិនសូវយកចិត្តទុកដាក់ក៏មានអារម្មណ៍មួយថាឯកាឃើញទេមាន feeling ថាមានចិត្តមួយគិតថាឯកាដល់គ្មានណាយល់ចិត្តនៅជាមួយគេជាមួយឯងមិនគេមិនយកចិត្តទុកដាក់ឯកាចឹងពាក្យឯកាច្រើននិយាយពាក្យកំសត់ឬក៏គ្មានអ្នកយល់ចិត្តអីចឹងណា So being alone it doesn't mean that lonely ចឹងនៅម្នាក់ឯងមិនមែនមានន័យថាកណ្ដោយកណ្ដែងឯកានោះទេមែនទេកណ្ដោយកណ្ដែងឯកាគឺមនុស្សដែលរស់នៅគ្មានសេចក្តីសុខមានគ្នាក៏ដោយអត់គ្នាក៏ដោយហ្នឹងគេហៅមនុស្សឯកាប៉ុន្តែបើដើម្បីរកភាពសុខស្ងប់ក្នុងជីវិតបានពិតប្រាកដនោះព្រះពុទ្ធបង្រៀនឲ្យមនុស្សចេះរស់តែឯងចេះរស់តែឯងក្នុងទីនេះគឺមានខ្លួនជាទីពឹងទាំងដែលនៅក្នុងសង្គមមនុស្សច្រើនឬក៏មិនច្រើនក៏ដោយមានសម័យពេលមួយនឹងភិក្ខុមួយអង្គលោក ទៅបិណ្ឌក៏តែឯងឆាន់ក៏តែឯងរៀនធម៌ក៏តែឯងស្វាត់ជាក៏តែឯងបដិបត្តិក៏តែឯងសឹងក៏តែឯងល្បីថាអូលោកនេះមិនជាប់ជាពាក់ទេគឺទៅតែឯងរហូតហ្នឹងហើយល្បីលឺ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 ទៅដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គហៅមកហៅវិខទាំងឡាយប្រជុំវិខទាំងឡាយថាតថាគតមិនមិនមិនហៅបុគ្គលដែលដើរតែឯងដេកតែឯងស៊ីតែឯងអង្គុយតែឯងរស់នៅម្នាក់ឯងថាជាបុគ្គលតែឯងនោះទេហៅថាជាឯកតោជននោះទេអត់ទេលុះតែបុគ្គលឯណាមិនប្រកាន់នៅក្នុងរូបថាជាខ្លួនវេទនាសញ្ញាសង្ខណ្ឌនឹងថាជាខ្លួនឬក៏មិនជំពាក់នៅរាល់ការឃើញការឮការដឹងក្លិនការដឹងរសការដឹងផតថពៈដឹងធម្មអារម្មណ៍ហ្នឹងហ្នឹងកំណត់ដឹងបានថាត្រឹមតែជាការសោយអារម្មណ៍ប៉ុណ្ណោះបុគ្គលឯណាដែលមិនមានឧបាទាននៅក្នុងខណ្ឌនោះឬក៏មិនជាប់ជំពាក់ទៅទាស់នឹងការសោយអារម្មណ៍នឹងឯងឈ្មោះថាបុគ្គលតែឯងបើទោះជានៅកណ្ដាលមហាជនក៏ដោយឃើញទេនៅកណ្ដាលមហាជនសរសើរអូខេសលេងជេអូខេសលេងអត់បញ្ហាសោះអាហ្នឹងម្នាក់ឯងមែនទេណាបើយើងអង្គុយនៅព្រៃម្នាក់ឯងនឹកអានេះនឹកអានោះ no not ម្នាក់ឯងគឺអញញ៉ៃជាមួយគេហ្នឹងណានឹកនៅនេះនឹកនៅនោះខឹងនេះខឹងនោះអង្គុយម្នាក់ឯងប៉ុន្តែមិនមែនម្នាក់ឯងទេគឺរញ៉េរញ៉ៃណាស់ចិត្តនឹងជាប់ជាមួយអានេះជាមួយអានោះកងេកងុយមិនជាម្នាក់ឯងទេប៉ុន្តែមកគល់ម្នាក់ឯងមែនទេអូខេម្នាក់ឯងគ្មានអ្នកដតីមានអ្នកដតីពីព្រោះរឿងដែលចូលមកគឺតាមតិចភ្នែកតិចចំអណ្ដាតកាយចិត្តក៏កំណត់ដឹងបានថាត្រឹមតែជាការដឹងរបស់ចិត្តតែប៉ុណ្ណោះមិននាំឲ្យកលក់ចិត្តដោយសារការឃើញការឮនោះឯងជាបុគ្គលតែឯងបើទោះជានៅក្នុងកណ្ដាលមហាជនក៏ដោយខេម៉ាខេហើយម៉ានេះកណ្ដាលមានចម្ងល់ថាតើព្រំក្នុងសាសនាព្រាហ្មណ៍និងព្រំសាសនាពុទ្ធតើដូចគ្នាឬទេអឺអាត្មាមិនអាចកំណត់បានទេព្រោះមិនដែលបានឃើញអញ្ចឹងណាហើយយើងក៏មិនបានដឹងថានៅក្នុងអ្នកកាន់ព្រហ្មញ្ញឬក៏ព្រាហ្មណ៍ហ្នឹងគេកំណត់ព្រំបែបណានោះដែរបើយើងរៀនទៅតាមច្បាប់កម្មផលបុគ្គលដែលអាចកើតជាព្រំបានហ្នឹងគឺជាបុគ្គលដែលមានឈានហើយព្រះអង្គក៏សម្ដែងពន្យល់ដែរថាអឺព្រំសត្វដែលអាចកើតព្រំបានហ្នឹងវាមិនសំខាន់ថាជាអ្នកកាន់ពុទ្ធសាសនាឬក៏មិនមែនពុទ្ធសាសនានោះទេអត់ទេអត់សម្គាល់អញ្ចឹងទេឲ្យតែបុគ្គលណាមានការចម្រើននៅព្រហ្មវិហារបុគ្គលនោះគឺអាចកាន់យកកំណើតព្រហ្មបានតួយ៉ាងដូចពេលដែលអត់តាន់មានវត្តមានពុទ្ធសាសនាអញ្ចឹងមានតែតបោះមានតែអីបួសប៉ុន្តែប្រតិបត្តិឈានអញ្ចឹងក៏អាចកាន់យកនៅកំណើតព្រហ្មបានដូចគ្នាអញ្ចឹងព្រហ្មហ្នឹងទោះបីសាសនាណាមិនសាសនាណាឲ្យតែមានឈានការនៅជាមនុស្សឬទេវតានោះចម្រើនឈានបានកុសលឈានណាកុសលឈានដែលកុសលឈានហ្នឹងរងាប់នៅការព្យាបាទរងាប់នៅការមឆន្ទៈរងាប់នៅថៃនិមិត្តៈអីហ្នឹងរងាប់អាចិត្តទាំងអស់ហ្នឹងបានការព្យាបាទគុំគួនអីរងាប់ឈឹងមកណាដោយអំណាចឈានហ្នឹងបានចិត្តល្អបែបហ្នឹងអាចកាន់យកកំណើតព្រហ្មបានមិនសំខាន់ថាក្នុងពុទ្ធឬក៏មិនមែនពុទ្ធសាសនាទេចឹងហើយបានជាកុសលឈានហ្នឹងnot belong to any particular religion គឺមិនជាកម្មសិទ្ធិផ្ដាច់មុខសម្រាប់សាសនាណាមួយទេកុសលឈានហ្នឹងណាហ្នឹងហើយ ប៉ុន្តែបើលោកកតរៈបើលោកកតរៈដាច់ខាតត្រូវតែមានអ្នកត្រាស់ដឹងទើបអាចមានតែបើត្រឹមកុសលថ្នាក់ក្រោមជាមហាកុសលជារូបាវចរៈកុសលអរូបាវចរៈកុសលសាសនាអីសះទៅប៉ុន្តែបុគ្គលណាចម្រើនដល់ថ្នាក់នោះគឺមានសមត្ថភាពយកកំណើតព្រំនឹងបានណាអញ្ចឹងណាដូចជាអាឡារតបោះឧតកតបោះគាត់មានកាន់ពុទ្ធសាសនាអីគាត់កាលព្រះអង្គនៅជាពោធិសត្វទៅរៀនឈានជាមួយនឹងអាឡារតបោះឧតកតបោះពីរនាក់ហ្នឹងគឺបានឈានហើយគាត់អស់ជីវិតទៅគាត់ទៅព្រហ្មលោកអញ្ចឹងដូចនិយាយចឹងថាកំណើតជាទេវតាកំណើតជាព្រហ្មនេះនិយាយរួមកំណើតនៅក្នុងលោកសន្និវាទនេះគឺมันជា belong to any particular religion នេះអ្នកសាសនាអ្នកមិនសាសនាឲ្យតែចម្រើនកុសលបែបហ្នឹងបានគឺកំណើតហ្នឹងវាឆ្នៃទៅអញ្ចឹងខ្លួនវាណាមិនទល់តែមានចូលសាសនានេះសាសនានោះអីអត់ទេពីព្រោះកុសលអត់មានផ្លាកទេអត់មានផ្លាកនេះនោះអីអត់ទេហ្នឹងជាកម្មសិទ្ធិផ្ដាច់មុខរឿងតែមួយគឺលោកកត្រកុសលអរិយមគ្គអង្គ8ប្រការអាហ្នឹងគឺផ្ដាច់មុខសម្រាប់តែអ្នកត្រាស់ដឹងឯងក្រៅពីមេគារបស់អ្នកត្រាស់ដឹងអត់មានណាបរៀនរឿងហ្នឹងឯងអត់មានដាច់ខាតគ្មានទេអត់មានទេសាសនារាប់រយរាប់ពាន់មកពិភពលោកហ្នឹងគឺផ្ដាច់មុខតែឯងគឺមានតែក្នុង Buddhism ឯងតែបើកុសលទៅកាន់ទេវតាទៅកាន់ព្រហ្មលោកទៅកាន់ស្អីស្អីហ្នឹងទៅនៅឋានសួគ៌អីអីហ្នឹងថាសាសនាណាក៏គេមានបដិបទាដែរប៉ុន្តែសំខាន់ទៅបដិបទាខុសឬត្រូវប៉ុណ្ណោះឯងខុសឬត្រូវខ្លះថាទៅឋានសួគ៌ប៉ុន្តែទៅនរកអសោះទេណាក៏គេយល់ថាទៅឋានសួគ៌ទៅប៉ុន្តែថាដោយការមិនសាងពូជរបស់វាចំផងប៉ុន្តែគាត់យល់ថាអាហ្នឹងទៅឋានសួគ៌ប៉ុន្តែមិនដឹងថាសួគ៌កើតពីអីផងសួគ៌វាកើតពីកុសលដែរនរកវាកើតពីបាបដែរឃើញទេបាបជាពូជរបស់អបាយភូមិកុសលជាពូជរបស់សុគតិភូមិប៉ុណ្ណាហើយសួរកុសលជនជាតិអីថាអត់មានជនជាតិហើយកុសលសាសនាអីថាក៏អត់មានសាសនាអីដែរព្រោះសាសនាជាការណែនាំជាការពយល់តែបើពយល់ត្រូវសាសនាហ្នឹងត្រូវហើយបើសាសនាហ្នឹងពយល់ថានេះកុសលត្រូវពេញចេញចេះហើយត្រឹមត្រូវតាមហ្នឹងអើសាសនាហ្នឹងត្រូវហើយត្រូវតាមធម្មជាតិដែរបើសាសនាហ្នឹងពយល់ខុសសាសនាហ្នឹងវាខុសតែពីច្បាប់ធម្មជាតិប៉ុណ្្នឹងឯងប៉ុន្តែច្បាប់ធម្មជាតិកម្មផលអាម៉េចអញ្ចឹងហ្នឹងអាម៉េចអញ្ចឹងឯងអញ្ចឹងវាអត់មានទៀមទាកម្មសិទ្ធិថាព្រំនឹងបោះពុទ្ធសាសនាព្រំនឹងបោះសាសនាអីវាអត់មានទេមានទេតែបុគ្គលណាចម្រើនរូបាវចរៈកុសលនិងអរូបាវចរៈកុសលនឹងបានអានឹងអឺមានសមត្ថភាពហើយដូចអាត្មាថាដូចវីសាអញ្ចឹងដូចសញ្ជាតិអញ្ចឹងដូចប្រទេសសេរីអញ្ចឹងអូស្ត្រាលីអាមេរិកកាំងអីចឹងវាអត់សំខាន់ឯងជនជាតិអីញ៉ាំពេញបែបបត់ត្រូវវ័យសញ្ជាតិឲ្យប៉កនៅអូស្ត្រាលីបាននៅអាមេរិកបានដូចគ្នាអញ្ចឹង